ជំរាបសួរពុកម៉ែបងប្អូនជាកសិករទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំបាទឈ្មោះតាយសុភ័ក្រនិងរួមក្រុមការងារបាទខាងក្រុមហ៊ុន G ផ្ការរំចង់3ដែលផលិតក្នុងស្រុកមកដល់ស្រុកគិរីវង្សខេត្តតាកែវការតសក់កសិករម្នាក់ដែលគាត់ដាំប្រើប្រាស់នៅជីក្របផ្ការរំចង់3និងម្សៅកាបូបផ្ការរំចង់3និងប្រភេទពួកបំប៉នដាក់តាមតំណក់ទឹកសម្រាប់ដំណាំត្រសក់គាត់ហើយក៏ឃើញថាក្រោយពេលគាត់ប្រើប្រាស់រួចដំណាំត្រសក់គាត់ក៏មើលទៅជាក់ស្ដែងល្អល្អមែនទែនហើយក្តាប់ក៏កាន់ច្រើនទៀតពេលគាត់ប្រើហ្នឹងអានេះរយៈពេលមួយខែសក់គាត់មួយខែតាមបានមួយខែគាត់ដាក់ជីទឹកបាន3 4ដងហើយមើលទៅត្រសក់គាត់ផ្លែច្រើនគាត់យកមុននឹងគាត់ដាំគាត់យកម្សៅកបោកយកមកបាចដីសម្រាប់មេរោគនៅក្នុងតាមរងដើម្បីបន្សាបជាតិប្រៃជាតិជូរជាតិហឹរនៅក្នុងដីនិងម្សៅកបោកមានតួនាទីកាច់ពុកផុយធ្វើជីកប៉ុសហេតុជីក្របទៅយកមកទ្របបាតជីក្របទ្របបាតធ្វើឲ្យត្រសក់យើងបេះបានយូរបានទទួលទិន្នផលច្រើនចំពោះដំណាំត្រសក់វិញបេះបានយូរមែនទែនបានយកជីក្របទ្របបាតដូច្នេះទេបងប្អូនកសិករទាំងអស់គ្នា ជួយគ្រប់គ្រងនៅផលិតផលផ្ការរំចង់3ដូចក៏ដូចជាម្សៅបោជីទឹកអីផ្ការរំចង់3បានប្រើប្រាស់ឲ្យធានាថាល្អធ្វើដំណាំយើងល្អជាក់ស្ដែងនេះជួបផ្ទាល់ខាងបងកសិករគាត់ប្រើប្រាស់រួចហើយបាទអរគុណជាក់ស្ដែងផ្លែតាំងពីក្រមដល់នេះអូផ្លែមែនផ្លែច្រើនដប់មួយថ្នាំងមួយមួយថ្នាំងមួយឲ្យតែប្រើជីធម្មជាតិទ្របបាតនឹងថាបេះបានយូរទទួលទិន្នផលច្រើនសុខភាពសក់ក៏វាល្អ។